តែបងសុំអដឹងថាអូនត្រូវតែសម្រេចចិត្តជ្រើសយកមួយក្នុងចំណោមបងអ្នកទាំងពីរបេះដូងមួយត្រូវបែងចែកជាពីរអេនិងប៊ីមិនអាចចោលម្នាក់ណាបនទៅចង់ថាបងចិនសាវាសង្ស្នេហាធ្វើឲ្យអូនទឹកភ្នែកអ្នកអានិនម្នាក់ទៀតគឺស្រឡាញ់ឲ្យចោះចាញ់ព្រោះមិនអាចបែងចែកធ្វើយ៉ាងណាទៅគ្នាជុំជែងខត់រឿងហើយឈឺចាប់មិនបានឡើយសុំទោសប៉ុនមើលលៀនដងក៏បេដងនៅឈឺគ្មានអ្នកស្ដាប់ឮសុំនោះគ្មានចំឡើយអបអូនចិត្តនឹងគេបងខនឹងត្រានត្រោយបើបកក្រោយនឹងខ្លាចជាមនុស្សបោកប្រាំងចង់ដកខ្លួនក៏មិនបានទៅមុខក៏មិនបានដាផ្លែតបព្រមមិនស្គាល់ខ្លួនច្បាស់ចិត្តស្រឡាញ់អ្នកផ្សេងបែងដងនឹងនាងចាស់អ្នកណាខ្លាំងយល់អារម្មណ៍មួយនេះបេះដូងមួយត្រូវបែងចែកជាពីរអេនិងប៊ីមិនអាចចោលម្នាក់ណាបន្តចង់ថាបងចិត្តសាវាសាងស្នេហាធ្វើឲ្យអូនតឹងភ្នែកម្នាក់អនិតម្នាក់ទៀតគឺស្រឡាញ់ឲ្យចោលចាញ់ព្រោះមិនអាចបែងចែកធ្វើយ៉ាងណាទៅគ្មានអ្នកយំយែខត់រឿងហើយឈឺចាប់មិនបានឡើយសុំទោសប៉ុន្មានលៀនដងក៏បែដងនៅឈឺនឹងអ្នកស្ដាប់ឮសុំនោះគ្មានចំឡើយអបអូនចិត្តនឹងគេបងខំនឹងត្រានត្រាយបើមកក្រោយនឹងខ្លាចជាមនុស្សបោកប្រាំងចំដកខ្លួនក៏មិនបានទៅមុខក៏មិនដល់ខ្លោផ្លូវតើព្រោះមិនស្គាល់ខ្លួនច្បាស់ចិត្តស្រឡាញ់អ្នកថ្មីបេះដូងនឹកនាងចាស់អ្នកណាខ្លាំងយល់រមមួយនេះសុំទោសប៉ុន្មានលៀនដងក៏បេះដងនៅឈឺគ្មានអ្នកស្ដាប់ឮសុំនោះគ្មានចំឡើយអបអូនចិត្តនឹងគេបងខនឹងត្រានត្រោយបើបកក្រោយនឹងខ្លាចជាមនុស្សបោកប្រាំងចង់ដកខ្លួនក៏មិនបានទៅមុខក៏មិនដើរដាប់លើកោតមិនស្គាល់ខ្លួនច្បាស់ចិត្តស្រឡាញ់នាងផ្សេងបែងដងនឹងនាងចាស់អ្នកណាខ្លាំងយល់អារម្មណ៍មួយនេះអ្នក
ងនឹងនាងចាស់នាងណាខ្លាំងយល់អារម្មណ៍មួយនេះអរគុណច្រើនដែលបានជួយរួមរងព្រះតាមអរគុណកុំភ្លេច follow មកដាក់បុតផងណាញ៉ាអូនឯងមែនមិនបានណៃគិតពីបងអូនឯងដឹងថាបងស្រឡាញ់ខ្លួនឯងអត់បងតាមរកណៃយូរហើយជប់គិតពីបងបានអត់បងស្រឡាញ់ខ្លួនឯង